លោកសេលិនស្គីអំពាវនាវឲ្យពិភពលោកវាយប្រហាររុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនវ្លាឌីមៀសេលិនស្គីបានប្រាប់ទូរទស្សន៍ CBC និង CTV នៅក្នុងបទសម្ភាសន៍មួយថាពិភពលោកគួរតែបញ្ជាក់ឲ្យច្បាស់ចំពោះប្រទេសរុស្ស៊ីថាខ្លួននឹងត្រូវប្រឈមមុខនឹងការឆ្លើយតបផ្នែកយោធាភ្លាមៗប្រសិនបើរុស្ស៊ីសម្រេចចិត្តប្រើប្រាស់អាវុធនុយក្លេអ៊ែរប្រឆាំងនឹងទីក្រុងគៀវមេដឹកនាំអ៊ុយក្រែនបានចោទរុស្ស៊ីថាបានប្រើយុទ្ធសាស្ត្របង្ខូចឈ្មោះហើយបាននិយាយថាក្រុងមូស្គូយល់តែភាសានៃកម្លាំងបាយតែប៉ុណ្ណោះយោងតាមសារព័ត៌មានអ៊ីតេចេញផ្សាយនៅថ្ងៃទី22ខែតុលាឆ្នាំ2022បានរិះដឹងថាលោកសេលិនស្គីបានចោទប្រកាន់ទីក្រុងមូស្គូពីការគំរាមកំហែងម្ដងហើយម្ដងទៀតពីការវាយប្រហារមជ្ឈមណ្ឌលធ្វើសេចក្តីសម្រេចនៅអ៊ុយក្រែនរួមទាំងអាវុធនុយក្លេអ៊ែរហើយបាននិយាយថាពិភពលោកគួរតែឆ្លើយតបប្រសិនបើការវាយប្រហារបែបនេះកើតឡើងលោកបាននិយាយថាវាមិនមានបញ្ហាទេថាអ៊ុយក្រែនជាសមាជិក NATO ឬក៏ជាប្រទេសមិនមែនជាសមាជិក NATO នោះដែលលោកបានបន្ថែមថាគ្មាននរណាម្នាក់ត្រូវបានអនុញ្ញាតឲ្យបង្ខូចឈ្មោះប្រទេសផ្សេងទៀតដូចជាភារវករនោះទេយោងតាមប្រធានាធិបតីអ៊ុយក្រែនពិភពលោកគូតែប្រាប់រុស្ស៊ីថាប្រសិនបើអ្នកវាយប្រហារលើផ្លូវបេងខូវ៉ាការិយាល័យប្រធានាធិបតីអ៊ុយក្រែននោះនឹងមានការវាយប្រហារនៅកន្លែងដែលអ្នកនៅលោកបន្ថែមថាប្រសិនបើទីក្រុងមូស្គូធ្វើការវាយប្រហារលើទីក្រុងគៀវវាគូតែមានការវាយប្រហារពីដែនអាកាសនៅមជ្ឈមណ្ឌលធ្វើសេចក្តីសម្រេចនៅក្នុងប្រទេសរុស្ស៊ីលើកទី2ដោយមិនគិតពីលទ្ធផលនៃការវាយប្រហាររបស់រុស្ស៊ីនោះទេលោកសេលិនស្គីបានអះអាងថាគោលជំហរបែបនេះនឹងមិនមែនជាការគំរាមកំហែងទេប៉ុន្តែជាប្រភេទនៃការការពារខ្លួនដែលសន្មតថានឹងការពារអ្នកដែលចេញការគំរាមកំហែងពីការធ្វើផែនការរបស់ពួកគេ។